ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះវ៉ាស៊ីជាខ្ញុំបានបង្កើត web application មួយដែលមានឈ្មោះថា Quick Note អឺ content របស់ខ្ញុំមានចំនួន4ចំណុចគឺ introduction, problem statement, solution និង demo អឺជាទូទៅQuick Note ជាគេហទំព័រដែលអាចប្រើប្រាស់បានលើគ្រប់ឧបករណ៍ដោយអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចបង្កើតមើលស្វែងរកតម្រៀបនិងលុប Note បានយ៉ាងងាយស្រួលដែលគម្រោងនេះបានបង្កើតឡើងដោយប្រើ HTML, Tailwind, CSS និង JavaScript ដោយផ្ទុកទិន្នន័យនៅក្នុង local storage ដែលជារបៀបមួយរក្សាទុកដោយមិនចាំបាច់មាន server ឬ backend ចំពោះ problem statement វិញយើងសង្កេតឃើញថាមនុស្សជាច្រើនត្រូវការមធ្យោបាយសាមញ្ញនិងរហ័សក្នុងការចំណាំឬកត់ត្រាប៉ុន្តែកម្មវិធីសម្រាប់ចំណាំភាគច្រើនត្រូវការចូលគណនីឬមានមុខងារច្រើនពេកដូច្នេះហើយទើបខ្ញុំបង្កើត Quick Note នេះឡើងចំពោះ solution របស់វាគឺខ្ញុំបានបង្កើត Quick Note រួចឡើងដោយផ្ដល់ជូនដំណោះស្រាយសាមញ្ញដែលអាចប្រើបានគ្រប់ពេលមិនមានអ៊ីនធឺណិតជាមួយនឹងមានអ៊ីនធឺណិតជាមួយនឹងមុខងារ add, view, search, sort និង delete ទាំងអស់នៅលើ browser ដោយមិនចាំបាច់ប្រើ backend ឡើយចំពោះ project នេះគឺអភិវឌ្ឍឡើងដោយ front end development skill include សំខាន់មាន dynamic content rendering using JavaScript និង responsive and modern UI design with Tailwind CSS ទី3គឺ user friendly feature like search, sort and real time update ទី4គឺ persistent data handling and local storage ឥឡូវយើងចូលទៅមើលខ្ញុំ demo ឥឡូវខ្ញុំ demo project យើងឥឡូវយើង demo ហើយគឺយើងសាក add node លើវាយើងអាចដាក់ title ដែលយើងចង់ដាក់ហើយយើងអាចជ្រើសរើសពណ៌បានយើងអាច add ថែមបន្ថែមបានយើងអាចជ្រើសរើសពណ៌ add node ហើយមួយវិញទៀតគឺយើង search យើងអាច search បានទៅ node បានឧទាហរណ៍ខ្ញុំ search ដល់ Asian អូខេចេញ Asian location យើងក៏អាច sort បានដែរ sort oldest ឬក៏ A.set ឬក៏ធ្វើការពី set មក A តាមលំដាប់អរគុណលោកគ្រូសម្រាប់ការក្នុងការស្ដាប់ការ presentation របស់ខ្ញុំ